ឧទាហរណ៍ជ្រិតជាងយើងមិនអើទៅហើយអូគូហៅដំណើរស្ពោះទៅដាក់លេងបើទិញទូកមួយជីកអំអមើលប៉ុណ្ណាទេនឹងមិនតាមតាមជួងជួយឲ្យមកប្លង់នេះស្អាតឆ្អីឲ្យខប់ទៅដាក់ទៅជួយឲ្យស្អាតមែនទិសភាពក្រោយមេឃភ្លៀងមកមេធំមកអូលិចអស់ហើយអាគារ8លិចខ្ទេចហ្មងចូលយកស្អាតកប់មែនមកប្លង់នឹងរកកន្លែងនឹងបានទេអូយលោកអើយលោកតាំងពីកើតមកមិនដែលឃើញប្លង់នឹងស្អាតអញ្ចឹងទេyou
ស្រស់ស្រូបអាហារណាប៉ណ្ណឹងអត់មកវិញទេប្រាប់ហើយទេ